Innalhamdulillah nahmaduhu wa nasta'inuhu wa nasta'dih wa na'udhu billahi min syururi anfusina wa sayyati amalina man yahdihillahu falamudillalah wa man yudlil falahadiyalah wa ashadu an la ilaha illallah wahdahu la sharika lah wa ashadu anna muhammadan abduhu wa rasuluh. Allahumma salli wa sallim wa barik ala nabiyyina wa habibina Mustafa sallallahu alaihi wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin amma ba'd. Wa ya ibadallah ittaqullaha haqqa tuqatih wa la tamutunna illa wa antum muslimun. Usikum bi taqwallahu azza wa jal faqad fazal muttaqun. Bonda-bonda Islam teng ah titi seralain. Jo jeung kaot khlai chompu Allah Subhanahu wa taala tam rojak nei ka pratibat na awai da Allah bongkop prae ning rasul robas trung ai ban peing leng. Ning trou chih wieng che daich khat ne awai da Allah ning rasul robas trung ban ham phot. Nuh ban hau tha ka kaot khlai Allah Subhanahu wa taala da peing leng. Bongkon Muslim teng ah titi metrei. Yeu kompong tae khat nok khnom khae Muharram neu chong sapada ti 1 nei khae Muharram che khae da Allah Subhanahu wa taala ban leung damkaeng khnom chomnom banda khae tang os rue khat nok khnom chengkaom banda khae da Allah ban leung damkaeng pru nok khnom khae nih keu che khae dae mien ibadat pises phong ning ibadat tu teu phong samrap ប្រតិបត្តិ នៅ ក្នុង ខែ រ៉ាម៉ាឌន នៅ ក្នុង ខែ មូហរ៉ម នេះ ក្រៅ ពី អ៊ីបាដាត ជា ប្រចាំ របស់ យើង គ្រប់ គ្រប់ គ្នា អល់ឡោះ ស៊ុបហានវ៉ តាឡា បាន រំលឹក នៅ ក្នុង គម្ពីរ អល់កូរ៉ាន អំពី ខែ មូហរ៉ម ដ៏ ល្អ នេះ ដោយ ដែល ទ្រង់ បាន មាន បន្ទូល ថា អូឌូ បិល្លាហ៊ី មីនាស សៃតានីរ រ៉ាជីម បិស្មិល្លាហិរ រ៉ាហ្មានីរ រ៉ាហ៊ីម អិន្ន អិដ្ដាតុ ស៊ូហូរ អិនដាល់ឡោះ 12 shahran fi kitabillah yawma khalaqas samawati wal arda minha arba'atun hurum dhalika ad-dinul qayyim min neitha chi ka pat nah chumnuon nei banda khae da Allah chi mechah ban kamnot mok da Allah chi mechah ban dak mok ni keu min chumnuon 12 khae neu khnong ka kamnot roba Allah neu lauhul mahfuz. តើឡោះបានរំលឹកនៅក្នុងកូរ៉ាននេះក៏ឡោះកំណត់ 12 ខែក្នុងមួយឆ្នាំ យ៉ូម ខលកស សមាវាតិ វល អរض គឺតាំងពីថ្ងៃដែលឡោះបង្កើតបណ្ដាមេឃហើយនិងបណ្ដាផែនដីមក គឺមិនលើសពី 12 ខែនេះទេ មិនហា អរបាអតុន ហូរុម ក្នុងចំណោមបណ្ដាខែទាំងអស់ គឺមាន 4 ខែជាខែដែល ហារ៉ាម ក្នុងការប្រយុទ្ធប្រឆាំងគ្នា ក្នុងការធ្វើសង្គ្រាមជាមួយគ្នា ដែលចាប់ផ្ដើម ត្រូវបាន អល់ឡោះ រំលឹកថា ហារ៉ាម ហើយ ខែ ទាំង 4 នោះ គឺ ذិលកាដាហ ذុលហិជ្ជាហ មូហរ៉ម និង ខែ រ៉ាជាប អញ្ចឹង មាន ន័យ ថា ខែ មូហរ៉ម ត្រូវបាន អល់ឡោះ រំលឹក នៅ ក្នុង បន្ទូល របស់ ទ្រង់ នេះ ឯង ذាលីកាឌីនុល កៃយីម អល់ឡោះ បាន រំលឹកថា នេះ ហើយ ជា សាសនា មួយ ដ៏ ត្រង់ ត្រូវ បងប្អូន មូស្លីម ទាំង អស់ ជា ទី មេត្រី នៅ ក្នុង ខែ មូហរ៉ម នេះ ដោយ យ៉ាង យើង ធ្លាប់ បាន ធ្វើ នឹងបានដឹងបានលឺទាំងអស់គ្នានេះគឺមានថ្ងៃទី 10 ក្នុងខែ មូហរ៉ម គឺថ្ងៃ អាស៊ូរ៉ា ថ្ងៃ អាស៊ូរ៉ា គឺជា ឧត្តមភាព នៃថ្ងៃនេះ ត្រូវបាន នប៊ី យើង មូហាម៉ាត់ សាឡាម ប្រាប់ ឲ្យ បួស ជា លក្ខណៈ សុន្នត នៅថ្ងៃទី 10 អញ្ចឹង ការ បួស នៅ ក្នុង ខែ អាស៊ូរ៉ា នេះ គឺ ទទួល បាន កុសល ផល បុណ្យ ជា ទី គប់ ប្រសើរ ពី អល់ឡោះ ស៊ុបហានវ៉ តាឡា នប៊ី យើង មូហាម៉ាត់ សាឡាឡោះ សាឡាម បាន រំលឹក អំពី ឧត្តមភាព នៃខែ នៃថ្ងៃ អាស៊ូរ៉ា ឬក៏ កាក 4 ថ្ងៃ អាស៊ូរ៉ា ថា អាហ្វដលុ ស៊ីយ៉ាមី បាដា ស៊ហ្រិន បាដា ស៊ហ្រិ រ៉ាម៉ាឌន ស៊ីយ៉ាមុ ស៊ហ្រិ ឡាហ៊ិ មូហរ៉ម មាន ន័យ ថា កាក 4 ដ៏ ប្រសើរ បំផុត បន្ទាប់ ពី ខែ រ៉ាម៉ាឌន នោះ គឺ កាក 4 ក្នុង ខែ របស់ អល់ឡោះ អល មូហរ៉ម គឺ ខែ មូហរ៉ម នេះ ឯង ដូច្នេះ សម្រាប់ អ្នក ដែល មាន ជំនឿ សម្រាប់ អ្នក ដែល ចង់ បាន កុសល ផល បុណ្យ ពី អល់ឡោះ ស៊ុបហានវ៉ តាឡា គឺ ត្រូវ តែ យក ចិត្ត ទុក ដាក់ ទោះ បី វា មិន មែន ជា ប្រការ ចាំបាច់ ប៉ុន្តែ ជា
tung vơ mùi ngay buộc tại phòng của sọt phòng bọn viên bản trạng. Rasulullah s.a.w. bàn đồng lực bạp dân tình ọc nhiệt hà. Ah, ta si bu ala Allah ay yu kafir as-sana allati qablaha. Mình đây thả ca buộc nông khăn ông mùi ngay nơi ngay Asura nít. Cứ ngay thì đọc hai mùa rắm. Cứ nhóm sân khâm thả Allah subhanahu wa ta'ala nâng lúc bòm bắt rư còn lúc liêng nâng bạp cảm. Mùi chân năm còn lòng bộ. Chẳng vì chỉ có sọt phòng bọn trạng nà xâm rạp tùng vơ đại dương tay đàm biên cầm hộ khổ chung. Chẳng tam rồi dựa nơi ca buộc ngay Asura mùi ngay nâng ngay thì đọc nít. Cứ từ tuôn bán nơi ca lúc liền nơi cầm hộ nà hơi. Để tôi ta cầm hộ nà hơi đây mình bẹp bọn nâng cầm mà xếp đồ bọn mà đu. Cứ Allah nâng mạng bọn ai. Hai cầm hộ bởi dương nơi dì ông bì cầm hộ rồi bởi dương riêng được luôn. Cứ dương tay đàm biên trạng rộp bọn nó thì đại chỉ bị xếp nơi ở kết giờ mà nít. Đối chân này bảo sân bà cầm hộ vì miễn trạng cô về tìm tì ở dương tầng ọc này prăng prải rộng y bà đất đại lục liền nơi cầm hộ tầng ọc này nụ cư cả bốn ngày ở Sura khăn ông khai Muharram này. Rasulullah sallallahu alaihi sallam bàn đồng lực ông bì ngày Asura thả inna Asura yaw mun min ayyamillah fa man sha'a sama wa man sha'a taraka. Miễn đây thả ngày Asura cứ chỉ ngày muối được nông chấm nào mà nạt ngày rồi bỏ lọt chỉ mà chả miền này tham về chỉ phê về lia muối đôi kia đôi ai này còn ta là bị dương Muhammad sallam can mình toàn bua Ramadan thề mò rồi bên cho mò là bị dương bua ngày Asura chỉ cần tập cách sản phẩm luôn cho là bị dương man mình chả thả vì chỉ ngày muối nông chấm nào mà nạt ngày rồi bỏ lọt chẳng bọc cồn na hai để cọt chăng cọt bua tới hai bọc cồn na hai cọt mình chọn thế coi chỉ riêng rồi bỏ cọt mình bạch bua của bạn này chẳng can na sebab sasana Islam tam raya bantu roba Allah rupa rasah roba Nabi padahal nak kena kaca ciri min naitha yang buah yang ban kosal falbon kisunat hai prasan bayi yang menbuah kau menmin bapakam dai pantai ban kau bayi nak muslim kru bah bang sunnah roba Nabi yang Muhammadun sasalam kena peda rasul prakai buah luk buah klun ai hai hai luk prasah bat roba luk ai buah di ceng teng ah ni prasan bayi yang nom kini tu min naitha yang pengruah sunnah rabah Nabi yang Muhammadun sallallahu alaihi wasallam. An Aisyah radhiyallahu anha qalat. Ampi nak serai isti Aisyah radhiyallahu anha nak serai ban min prasah. Ban min ban di kita. Kana Asyura yauman tasumuhul Quraisyun fil jahiliyah wa kana an-nabiyyu sallallahu alaihi wasallam yasumuhu. Falamma qadimal Madinah shamahu wa amara bi siyamihi. Falamma nazala ramadana ramadanu kana man syaa sama wa man syaa la yasuma. Siasa radhiyallahu anhu ban bejak tha ka buat ngai Asyura ni ku pupuk kuras Arab mun pel Nabi yang kat je Rasul yok thoe chi ngai buh robah pupuk mi ni de pupuk kuras ban buh pru wi chi lomnom ni ka buh robah Yahudi dan Nasrani តពូចតពងពីនប៊ីមូសាអាឡៃសាឡាមមកអញ្ចឹងពេលហ្នឹងនប៊ីយើងក៏បួសដែរថ្ងៃអាសរ៉ាហ្នឹងមានន័យថាចាត់ទុកជាការបួសកាតព្វកិច្ចរបស់លោកប៉ុន្តែនៅពេលដែលលោកមកដល់ម៉ាឌីណាបួសខែរ៉ាម៉ាឌនក៏ត្រូវបានអល់ឡោះបញ្ចុះជាកាតព្វកិច្ចព្រោះយើងដឹងហើយថាខែរ៉ាម៉ាឌនការបួសខែរ៉ាម៉ាឌននេះអល់ឡោះបានបញ្ចុះជាកាតព្វកិច្ចនៅឆ្នាំទី2នៃឆ្នាំហិជ្រ៉ះរបស់នប៊ីយើងមូហាម៉ាឌុនសាឡាឡោះសាឡាមមានន័យថានប៊ីបានមកដល់ម៉ាឌីណារយៈពេល2ឆ្នាំគឺបួសខែរ៉ាម៉ាឌនបានត្រូវបានបញ្ចុះមកហើយពេលនោះនប៊ីយើងបួសខែរ៉ាម៉ាឌនជាកាតព្វកិច្ចហើយលោកក៏បួសខែថ្ងៃអាសូរ៉ាផងដែរប៉ុន្តែវាមិនមែនជាកាតព្វកិច្ចតែស្រីសាសាបាននិយាយថាពេលដែលរ៉ាម៉ាឌនបានបញ្ចុះមកនេះអ្នកណាចង់បួសថ្ងៃអាសូរ៉ាក៏បួសទៅអ្នកណាដែលមិនចង់បួសទេក៏គេអត់បួសមកដែរដូច្នេះយើងឃើញថាថ្ងៃអាសូរ៉ាដើមឡើយជាកាតព្វកិច្ចសម្រាប់នប៊ីតែក្រោយមកវាក្លាយទៅជាសុណាទៅវិញNabi yang Muhammadun sallallahu alaihi wasallam នៅពេលដែលលោកបានមកដល់ Madinah លោកបានឃើញពួក Yahudi ពួក Nasrani នាំគ្នាធ្វើពិធីបុណ្យនៅក្នុងថ្ងៃ Asura ហើយគេក៏បួសផងដែរពេលនោះ Nabi យើងបានសួរថាតើពួកគេធ្វើអីពេលនោះពួកគេឆ្លើយប្រាប់ក៏ដូចជាសាវ័តនៅទីនោះឆ្លើយប្រាប់ថាពួកគេបួសនៅថ្ងៃ Asura នេះគឺថ្ងៃទី10នេះដើម្បីអរគុណចំពោះ Allah Subhanahu wa ta'ala ដែល Allah ឲ្យបានឲ្យរសោរបស់ពួកគេគឺនប៊ីមូសាអាឡៃសាឡាមរួចផុតអំពីការធ្វើបាបរបស់ពពួកហ្វីរ៉ូនហ្វីរ៉ូននិងពពួករបស់ហ្វីរ៉ូន
ពេលនោះពួកគេក៏នាំគ្នាបួសសម្ដែងការអរគុណចំពោះអល់ឡោះស៊ុបហានតាឡាជាម្ចាស់ដល់អល់ឡោះបានឲ្យរ៉ាស៊ូលរបស់ពួកគេរួចពីការធ្វើបាបរបស់ហ្វីរអូននិងបាក់ពួករបស់គេពេលនោះនប៊ីយើងមូហាម៉ាត់សល្លាមលោកបានមានប្រសាសន៍ថាណាស់នូអហកូប៊ីមូសាមីនគុំហ្វសាម៉ាហូវ៉ាអមរ៉ាប៊ីស៊ីយ៉ាមីហ៊ីនប៊ីបាននិយាយទៅកាន់ពួកគេថាពួកយើងជារ៉ាស៊ូលគឺមានសិទ្ធ បើគិតពីមូសាមានគិតមានសិទ្ធជាពួកអ្នកឯងទាំងអស់គ្នាជាធម្មតានប៊ីរ៉ាស៊ូលហើយជាមួយនឹងមូសាជារ៉ាស៊ូលគឺមានឋានៈដូចគ្នាជារ៉ាស៊ូលដូចគ្នាអញ្ចឹងមានន័យថានប៊ីលោកបានប្រើភាសានេះសម្ដៅពួកយ៉ាហូឌីថាពួកយើងមានសិទ្ធជាងពួកអ្នកឯងទាំងអស់គ្នាបើគិតពីមូសាអញ្ចឹងនប៊ីលោកក៏បួសថ្ងៃអាសូរ៉ាជាបន្តទៀតហើយលោកក៏បានប្រើឲ្យសហវត្តរបស់លោកបួសនៅថ្ងៃអាសូរ៉ាផងដែរនៅពេលដែលពួកសហវត្
Pua vi buh ni pua Yahudi pua Nasrani buh ni kư đam bay bần thum thngai Asura đai sa pua ke tutuol ban ka đai sa ra so robas pua ke ban ruy khluon ampi kanap dai Firaun ning pa pua robas ke pe nu Nabi jeung Muhammadun sallallahu alaihi wasallam ban rumlek prab sahabat robas lok ban thaim te leu robiep nei ka buh ngai Asura tiet tha fa iza ja al amil muqbil insya Allah sumna ya muttasiah mean nei tha prasan ba Allah tuk jiwit samrap kwat na oi rohot dot chnam kraoy chnam ni ve ko long put ta hai samrap chnam kraoy insya Allah kwat tha puok jeung ning nom tri buh chap pi thngai ti 9 tae chen no khnom sunnah robas nabi jeung Muhammadun sallallahu alaihi wasallam ka buh thngai Asura jeung dang hai tha thngai Asura chi thngai ti 10 pontae sunnah robas nabi doy avai da ibnu qayyim ban leung lang tha ka buh mean lom nap lom dai mean nei tha mean kamrat peing leing thammada ning tiep kamrat peing leing knong ka buh ngam samrap khae muharram knong khae asura ni keu buh 3 thngai ibnu qayyim ban leung lang tha keu buh thngai mun thngai ti 10 ma thngai keu thngai ti 9 hai kraoy thngai ti 10 ma thngai keu thngai ti 11 mean nei tha thngai ti 9 ti 10 ti 11 នៅ ក្នុង ខែ មុហរ៉ម នេះ គឺ ជា ការ បួស ដ៏ ពេញ លេញ ទី 2 បន្ទាប់ ពី បួស ដ៏ ពេញ លេញ នេះ គឺ ថ្ងៃ ទី 9 និង ថ្ងៃ ទី 10 មាន ន័យ ថា យើង អាច បួស ថ្ងៃ ទី 9 និង ថ្ងៃ ទី 10 កុំ ចោល ថ្ងៃ ទី 10 ឲ្យ សោះ ហើយ ដល់ ឡែក បួស ដែល អាច ត្រឹម ត្រូវ តែ មិន ដល់ កម្រិត ពេញ លេញ គឺ បួស តែ ថ្ងៃ ទី 10 តែ មួយ ទេ គឺ ថ្ងៃ អាសូរ៉ា ដូច្នេះ ពួក មួយ អ៊ីស្លាម ទាំង អស់ ជា ទី ស្រឡាញ់ ប្រសិន បើ យើង អាច ហើយ វា គប្បី ដែល អ្នក មូស្លីម ត្រូវ តែ ប្រឹង ប្រែង នោះ គឺ យើង អាច បួស 3 ថ្ងៃ ថ្ងៃ ទី 9 ទី 10 និង ទី 11 បើ ត្រឹម លទ្ធភាព ខ្សោយ ពេល នេះ យើង អាច បួស ទី 9 ទី 10 ហើយ បើ យ៉ាង ហោច ណាស់ កុំ ចោល ថ្ងៃ ទី 10 គឺ ថ្ងៃ អាសូរ៉ា ពុំ អ៊ីស្លាម ទាំង អស់ ជា ទី មេត្រី តេតោង នៅ ថ្ងៃ អាសូរ៉ា ឬ ក្នុង ខែ មុហរ៉ម នេះ យើង តែង តែ សង្កេត ឃើញ ថា សុន្នះ របស់ រ៉ាស៊ូលុល្លោះ ṣallallāhu alayhi wa sallam គឺ ប្រើ យើង ទាំង អស់ គ្នា ឲ្យ បួស លោក ក៏ បួស លោក ប្រើ សាវត របស់ លោក ឲ្យ បួស ប៉ុន្តែ ទន្ទឹម នឹង នោះ ក៏ យើង ឃើញ ថា អគិត សម័ន នេះ មនុស្ស យក ថ្ងៃ អាសូរ៉ា ជា ថ្ងៃ ដែល រ៉ាស៊ូលឡោះ ប្រាប់ ឲ្យ បួស ទៅ ជា មាន ទង្វើ ខ្លះ មិន សម ស្រប ទៅ តាម សុន្នះ មាន ន័យ ថា មិន មែន អ្វី ដែល សុន្នះ នប៊ី ប្រាប់ ឲ្យ ធ្វើ យើង នឹង បាន ឃើញ ក៏ ដូច ជា យើង បាន ឃើញ រួច ហើយ ជា រៀង រាល់ ឆ្នាំ រាល់ ថ្ងៃ អាសូរ៉ា តាម រយៈ ព័ត៌មាន អន្តរជាតិ យើង ឃើញ ថា មនុស្ស រាប់ លាន អ្នក នៅ ភូមិ នៅ ប្រទេស មួយ ចំនួន បាន ចេញ មក សម្ដែង នៃ ការ ទុក ព្រួយ ទៅ លើ ហ៊ូសេន ដែល ជា ចៅ របស់ នប៊ី យើង មូហាម៉ាត់ សាឡាម តាម រយៈ នៃ ការ យក កបិត បថៅ ឬ ក៏ ដាវ យំ វាស មុខ វាស មាត់ ហែក ខោ ហែក អាវ យំ ស្រែក ហើយ ព័ត៌មាន អន្តរជាតិ គេ ថត ឲ្យ យើង មើល យើង ឃើញ ហើយ នោះ មិន មែន ជា សុន្នះ របស់ រ៉ាស៊ូលុល្លោះ ឯសាឡាម ទេ នោះ ជា ទង្វើ មួយ ដែល យល់ ឃើញ របស់ មនុស្ស មួយ ក្រុម ដែល ចាត់ ទុក ថា ជា ប្រការ មួយ ល្អ តែ វា មិន មែន ជា ប្រការ នៅ ក្នុង សុន្នះ របស់ នប៊ី ទេ នប៊ី ប្រា ឲ្យ បួស មិន មែន ប្រា ឲ្យ ធ្វើ បាប កម្ម ខ្លួន ឯង នោះ ទេ ដូច្នេះ ប្រសិន បើ យើង គ្មាន មូលដ្ឋាន សម្រាប់ ដឹង អំពី សុន្នះ របស់ រ៉ាស៊ូលឡោះ ទេ ច្បាស់ ជា យើង ប៉ះ ពាល់ ទៅ លើ ប្រការ វិក្ឆ័ត ទាំង អស់ នោះ ហើយ ជា ទង្វើ ដែល មិន មាន នៅ ក្នុង សាសនា អ៊ីស្លាម វា ធ្វើ ឲ្យ សាសនា អ៊ីស្លាម ធាក់ ថយ តាម ទស្សនៈ របស់ អ្នក ដែល មិន មែន អ៊ីស្លាម គេ ប្រកាស ជា យល់ ថា សាសនា អ៊ីស្លាម ហេតុ អី បាន ត្រូវ ធ្វើ បាប ខ្លួន ដើម្បី បាន ផល បុណ្យ ពី ព្រះ អល់ឡោះ ជា ម្ចាស់ តែ ផ្ទុយ ទៅ វិញ អល់ឡោះ មិន ប្រាប់ ដូច្នេះ ទេ
ហើយនៅក្នុងនោះមានការយកក្បတ်យកអ្វីមួយមុតចូលមកវះមុខវះមាត់ឈាមរហាចពេញក្បាលអ្នកខ្លះយកដៃគោលទៅដំក្បាលទៅទៀតហើយខាងនោះជាទង្វើមួយដែលគេធ្វើទៅស្របច្បាប់សម្ដែងពីការទុកព្រួយនៅអំពីអល់ឡោះអាឡៃអំពីការសម្លាប់ហ៊ូសែនសម័យនោះនោះគឺជារឿងមួយដែលអ្នកក្បត់សម្លាប់ហ៊ូសែនចៅរបស់នប៊ី ប៉ុន្តែនប៊ីយើងក៏ដូចជាបណ្ដាសាវត្តផ្សេងៗទៀតមិនបានបន្សល់ទុកនៅស្លាកស្នាមរបៀបនេះទេដូច្នេះយើងត្រូវមានមូលដ្ឋានច្បាស់ឲ្យច្បាស់តើតើនៅសុនអាលុសនាវលយម៉ាហើយក្រៅពីនោះមិនមែនជាទង្វើដែលអ៊ីស្លាមបង្កប់ប្រាទេពីព្រោះនប៊ីយើងបានបញ្ជាក់ហើយថាទង្វើទាំងឡាយណាដែលផ្ទុយពីអ្វីដែលលោកបានណំមកមិនចាត់ទុកជាទង្វើមួយដែរស្របច្បាប់ទេចង់សំដៅទៅលើថាមិនបានផលទេមិនមែនអ្វីដែលអល់ឡោះបង្កប់ប្រា
yul pi sunnah nabi ឲ្យ បាន ច្បាស់ បើ មិន ដូច នោះ ទេ លំបាក ក្នុង ការ ដក ខ្លួន ចេញ អំពី អំពើ បាប កម្ម ដែល តាំង ពី ឌុនយ៉ា នេះ ហើយ ដោយ សារ ទឹក ដៃ របស់ មនុស្ស ហើយ យល់ ថា ជា ទង្វើ មួយ ដ៏ ល្អ សូម ប្រុង ប្រយ័ត្ន ចំពោះ បញ្ហា នេះ នៅ ក្នុង ថ្ងៃ អាសូរ៉ នេះ ដែរ អ្នក ខ្លះ គាត់ មាន ជំនឿ ថា ការ ធ្វើ បបរ អាសូរ៉ គឺ ត្រូវ តែ រាប់ បញ្ចូល ក្រប ធញ្ញ ជាតិ ឲ្យ បាន 100 មុខ ប្រហែល ជា ពិបាក រក ឲ្យ ធ្វើ បបរ មក ផ្ទះ រក ក្រប ធញ្ញ ជាតិ 100 មុខ នោះ គ្មាន ទេ ធាត ពិត របស់ វា គឺ យើង បួស ហើយ យើង ស្រាយ ស្រាយ បួស នៅ ម៉ោង ស្រាយ បួស ម៉ោង មួយរឹប តែ ពី មុន មក យើង តែ សង្កេត ឃើញ ថា តតត យើង ពី មុន គឺ គាត់ ថត ចម្លង យើង មិន ដឹង ថា គាត់ ថត ចម្លង ស្ការ អាសរ នេះ ពី ណា ទេ ប៉ុន្តែ វា ជា ពេល វេលា សម្រាប់ យមូ វ៉ាន់ ម៉ោង សហោត ឬ ក៏ ម៉ោង អាសាត តែ ប៉ុណ្្នឹង ឯង អញ្ចឹង មាន ន័យ ថា រូបភាព ជាក់ស្ដែង គឺ បោះបង់ សុណះ ការ បួស នេះ ជា សុណះ ហើយ ពេល ដែល យើង ស្រាយ យើង ចង់ ស្រាយ បបរ ស្រាយ មន ដុត មន អាំង ជា រឿង របស់ យើង ទេ ប៉ុន្តែ អ្វី ដែល លិន ចង់ លើក យក មក ឆ្លោះ បញ្ចាំង កន្លែង នេះ គឺ ថា ទស្សនៈ ដែល យល់ ឃើញ ថា បបរ អាសរ គឺ ត្រូវ តែ មាន ក្រប ឬ ក៏ ផ្លែ ឈើ 100 មុខ វា ហួស សម័យ ហើយ រក មិន រក បាន ក៏ ប៉ុន្តែ វា វេទនា ណាស់ តម្រង បបរ បាន មួយ ឆ្នាំ ដើរ គ្រប់ supermarket បបរ ពេក ហើយ នេះ ជា កំហុស អញ្ចឹង យើង ចង់ ហូប អី ហូប ទៅ ប៉ុន្តែ យើង បួស សុណះ របស់ នបី ឲ្យ យើង បួស អញ្ចឹង យើង នាំ គ្នា អនុវត្ត តាម សុណះ របស់ រ៉ាស៊ូលុល្លោះ ឯសាល សាឡាម ទើប យើង ទទួល បាន បរកត និង រ៉ហ្មាត ពី អល់ឡោះ ហើយ យើង ទទួល បាន បរកត និង រ៉ហ្មាត ពី អល់ឡោះ នេះ ដើម្បី ជា ប្រយោជន៍ សម្រាប់ ប្រើ ប្រាស់ កុសល ផល បុណ្យ នេះ នៅ ថ្ងៃ កិយាមត នៅ ថ្ងៃ ដែល យើង ត្រូវ ការ បំផុត ផ្ទុយ ទៅ វិញ ប្រសិន បើ យើង ដើរ ផ្ទុយ ពី សុណះ របស់ រ៉ាស៊ូលុល្លោះ សាឡាម មាន ន័យ ថា ផល ដែល យើង ធ្វើ វា អត់ បាន ដល់ អត់ បាន ថ្ងៃ ក្រោយ យើង បាន អី ទៅ ជាមួយ មិន ទៅ ទេ មិនតែ អញ្ចឹង មនុស្ស នៅ ឌុនយ៉ា នេះ គេ ចេះ ប្រើ គេ ចេះ ថា ដែរ ធ្វើ តាម លិន ដល់ ល្អ ធ្វើ តាម ខ្ញុំ ខ្ញុំ ធានា សួរ ដៀង ដាក់ សំណួរ មក ធានា ដែរ ឬ អត់ អត់ ទេ អត់ ទេ ណា គឺ អ្នក ដែល អ្វី ដែល ធានា យើង គឺ ឲ្យ ឥបាដាត ឲ្យ យើង ធ្វើ ស្រប នឹង អល់ឡោះ ប្រើ ហើយ នឹង នប៊ី យើង មូហាម៉ាត់ សាឡា អនុវត្ត ឲ្យ មើល នេះ ឯង អា នោះ ហើយ បាន គេ ហៅ ថា ការ ធានា អញ្ចឹង មនុស្ស លោក នេះ ប្រកែ តែ មាត់ ទេ ណា ប៉ុន្តែ មិន អាច ជួយ គ្នា បាន ទេ សូម្បី តែ ឪពុក និង កូន ឪពុក និង ម្ដាយ ម្ដាយ និង កូន ក៏ មិន អាច ជួយ គ្នា បាន ដែរ នេះ មិន អាច ជួយ គ្នា ទេ អញ្ចឹង ឥបាដាត ដែល យើង ត្រូវ ធ្វើ ពុំមួយ ឥស្លាម យើង តម្រង់ ទិស ដៅ រៀន នេះ ខ្លួន ទៅ ឲ្យ ត្រូវ ទៅ តាម សុណះ របស់ រ៉ាស៊ូលុល្លោះ សាឡាម យើង ប្រកាស ជា នឹង ទទួល បាន ព្រោះ នេះ គឺ ជា ការ ធានា របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាអាឡា និង នប៊ី យើង មូហាម៉ាត់ សាឡាឡោះ អាឡៃហ៊ី សាឡាម បងប្អូន មូស្លីម ទាំង អស់ ជា ទី មេត្រី អាយ៉ល របស់ យើង យើង មើល អត់ ឃើញ ទេ ដូច្នេះ ប្រសិន បើ យើង ទាន់ នៅ ពេល វេលា ណា ហើយ ដែល មាន បញ្ជាក់ ច្បាស់ ថា វា ជា ពេល វេលា មួយ ល្អ ឥបាដាត ណា ហើយ ឥបាដាត នោះ ដ៏ ល្អ យើង ប្រឹង ប្រែង ធ្វើ ចិត្ត ដូច ជា ក្នុង ខែ មូហារ៉ម ខែ អាសូរ៉ នេះ បើ យើង មាន ជីវិត ទៅ ទាន់ ថ្ងៃ នោះ នៅ សល់ តែ 3-4 ថ្ងៃ ទៀត ទេ យើង នាំ គ្នា បួស ទៅ ព្រោះ ការ បួស នេះ អត់ មាន ការ បង្ខិត បង្ខំ ពី ច្បាប់ ទេ ជា បួស សុណាត ប៉ុន្តែ បើ សិន ជា យើង ប្រឹង ធ្វើ យើង ទទួល បាន កុសល ផល បុណ្យ ពី អល់ឡោះ ជា ម្ចាស់ ដោយ គ្នា ដែរ ទង្វើ ល្អ ផ្សេង ផ្សេង ដែល យើង គប្បី បង្កើន នៅ ក្នុង បណ្ដា ថ្ងៃ ទាំង អស់ នេះ ព្រោះ ជា ពេល វេលា ដ៏ ល្អ បន្ទាប់ ពី សម្រេច យ៉ាង ដែល យើង ត្រូវ រក្សា បំផុត បន្ទាប់ មក ការ សូត្រ អល់កូរ៉ាន ការ សលាវ៉ាត ការ ទីគៀត យើង នាំ គ្នា នឹង ធ្វើ អា នឹង ឲ្យ ច្រើន ជា ជាង ការ យើង ជជែក គ្នា ជា ជាង ការ ដែល យើង និយាយ ដើម គ្នា ជា ជាង ការ ដែល យើង យក ឌុនយ៉ា នេះ វា ធំ ជា ការ ងារ ផ្សេង ផ្សេង ដែល យើង ត្រូវ គិត គូ សម្រាប់ ថ្ងៃ អាក្រិត ព្រោះ អ្នក ខ្លះ មួយ ថ្ងៃ ទល់ មួយ ថ្ងៃ បើ ជជែក គ្នា អត់ ធុញ ទេ ប៉ុន្តែ បើ សូត្រ សិកៀត សុបហានាឡោះ មួយ បាន ប៉ះ ឡើង មួយ អាល់ហាំឌូលីឡាហ មួយ បាន ប៉ះ ឡើង មួយ គឺ រក ពេល សូត្រ អត់ បាន ក៏ មាន ដែរ ដូច្នេះ ជា ការ ដាស់ តឿន សម្រាប់ ខ្លួន ឯង ខ្ញុំ ក៏ ដូច ជា ពុំ មួយ ឆ្នាំ ថា ពេល វេលា របស់ យើង រៀងៗ ខ្លួន ឥបាដាត របស់ យើង រៀងៗ ខ្លួន អ្នក ណា ធ្វើ តែ នឹង បាន បិស្មិល្លាហ៍ រ៉ហ្មានិរ រ៉ហ៊ីម កុល ហុវ៉ាល់ឡោះ អាហ៉ាត អល់ឡោះុស សមាដ លំ យលីដ វ៉លំ យូលាដ វ៉លំ យាគុល ឡាហូ គុហ្វាន់ អាហ៉ាដ បារកាឡោះ លី វ៉ាលាគុម ហ្វីល់ កុរអានិល អ'អ្ហ៊ីម
ونفعني وإياكم بما فيه من الآيات والحكيم أقول ما تسمعون وأستغفر الله لي ولكم ولجميع المسلمين من كل ذنب إنه هو الغفور الرحيم.